ជាម្ចាស់ថ្លៃហើយណាថ្ងៃនេះថ្ងៃជាពលាបានថ្ងៃជាពលាល្អថ្ងៃជាបើសើដល់ថ្លៃថ្លាសូមអញ្ជើញយាយតាមកផ្សាយផ្សោយនៅលេខ3ប្រការដែលកូនចៅយកមកធ្វើកាយគឺយាយតានេះសូមយាយតាមកដល់ហើយលាងដៃលាងជើងនិងទឹកផ្សាភាសាបានតែយាយតាមកហើយមិនទាន់ជួបជុំគ្នាក៏សូមយាយតាលាងដៃលាងជើងក៏អឺត្រូវការលូស្លាក៏ជួបបរិយលូស្លាសាលូស្លាសិនទៅបន្តគ្នាត្រឹមតែគ្នាមកដល់ចាស់ជារាខ្លះដើរចောက် ត្រិតគង់កបត់គង់មកនោះរំមកដល់នោះ ផ្សារអត់គ្នាមក ឲ្យយតាមកបានជួបជុំគ្នាមកហ៎អមកណាតាំងពីណាណារុំពរៀមពីមតលីណាទៅចុងឈើលើព្រៃចុងឈើលើស្មៅណាព្រាកលងដងអូព្រាកលងដងព្រៃដើរនៅតាមព្រៃវើតាវើព្រៃអីណានោះជើងភ្នំក្រុមថ្មលោះថ្មក៏ឲ្យថ្មមកទាំងអស់គ្នាមកជួបជុំមក ជួបជុំមក ណែប្រគុណចៅក៏បានកិច្ចការមកហៅយាយតានេះមកជួបជុំមក ហៅយាយតាមកផ្សារ អើយគេមកជុំច្រើនណាស់ មកប្រហែលពាក់កណ្ដាលហើយនៅតាមួយទៀតក៏ទៅងាកយាយលោកដឹក ណែ ហើយគាត់មកអស់សិនមក បាទចាំមកកាន់មក អូកាជំនាន់មុនគាត់បកតេះមកមិនដូចយើងនេះជើងតូចផ្លេថោណាគាត់បកតេះមកយូរទៅចឹងណា នៅជិតលឿននេះនៅឆ្ងាយក៏យូរ អើបកតេះមកអូផ្លូវចឹងមក ចៅរៀបរឹមអស់ទៅណា គេរឹមអស់តែយាយតាមកហើយក៏លាងដៃលាងជើងគឺចាប់គេគេយ៉ាភាសាដូចលូស្រាសិនទៅបរិយលូស្លាភាសាហែហែចាំអ្នកដំណើរដើរមកមិនទាន់ដល់ណាតែចុងដៃកណ្ដាលដៃនេះគឺនៅដើរដៃណែអាមកហើយមក។